សម្រាប់ការប្រកាសប្រកាសរបស់គណៈបកសង្គ្រោះជាតិថាការបោះឆ្នោតនឹងគ្មានលក្ខណៈសេរីយុត្តិធម៌បើសិនជាគ្មានគណៈបកសង្គ្រោះជាតិចូលរួមក្នុងការបោះឆ្នោតសម្រាប់ខ្ញុំយល់ថាវាជារឿងមិនត្រឹមត្រូវទេទី1ទោះបីជាមានគណៈបកសង្គ្រោះជាតិចូលរួមរាល់តលើកមិនដែលគណៈបកសង្គ្រោះជាតិនឹងនិយាយថាការបោះឆ្នោតនឹងសេរីយុត្តិធម៌ទេហើយអញ្ចឹងហេតុផលអ្វីដែលនិយាយថាការបោះឆ្នោតនឹងទាល់តែខ្លួនចូលរួមទើបមានភាពសេរីនិងយុត្តិធម៌បើរាល់តែលើខ្លួនចូលរួមដែរហ្នឹងហើយខ្លួននិយាយថាគ្មានភាពសេរីនិងយុត្តិធម៌ទេហេតុផលមួយនេះគឺវាបញ្ជាក់យ៉ាងច្បាស់ថារឿងភាពយុត្តិធម៌ឬអយុត្តិធម៌ហ្នឹងវាមិនអាស្រ័យទៅលើការចូលរួមរបស់គណៈបកសង្គ្រោះជាតិទេក៏ប៉ុន្តែវាជាទម្លាប់ឬក៏ជាសារជាតិរបស់គណៈបកប្រឆាំងមួយនេះដែលតែងតែគេងចំណេញអញ្ចឹងទោះបីជាមិនមែនជាការពិតក៏ដោយតែអ្វីដែលនិយាយទៅចំណេញដល់ខ្លួនគឺគណៈបកនឹងនិយាយគ្រប់ពេលទាំងអស់សកម្មភាពទាំងអស់គឺថាក្នុងគោលបំណងអាកេងចំណេញអញ្ចឹងមិននិយាយតាមដំណើរនៃសេចក្តីពិតទេមួយនេះក៏ជាហេតុធំដែរដែលធ្វើឲ្យគណៈបករបស់ខ្លួននឹងត្រូវបានគេរំលាយទី1ទី2ការបោះឆ្នោតសេរីនិងយុត្តិធម៌វាផ្អែកទៅលើកត្តាច្រើនវាមិនផ្អែកទៅលើតែតើមានភាពអយុត្តិធម៌ក្នុងការរំលាយគណៈបកសង្គ្រោះជាតិធ្វើឲ្យគណៈបកសង្គ្រោះជាតិគ្មានឱកាសក្នុងការចូលរួមបោះឆ្នោតឬអត់នោះទេវាផ្គុំឡើងនៅកត្តាយ៉ាងច្រើនអញ្ចឹងសរុបមកវិញខ្ញុំនិយាយថាទោះបីមានគណៈបកសង្គ្រោះជាតិចូលរួមឬអត់ចូលរួមសម្រាប់ខ្លួនខ្ញុំផ្ទាល់ខ្ញុំថាការបោះឆ្នោតនេះវាពុំមានលក្ខណៈសេរីយុត្តិធម៌ឲ្យខ្ញុំអាចទទួលយកបានទេក៏ប៉ុន្តែវាជាផ្លូវតែមួយគត់ថាកោជបមិនត្រឹមត្រូវបរិយាកាសនយោបាយវាមិនល្អក្នុងពេលបោះឆ្នោតដែលយើងហៅថាការបោះឆ្នោតមិនសេរីនិងយុត្តិធម៌ក៏ប៉ុន្តែបើសិនជាចំនួននៃការផ្លាស់ប្ដូររបស់ប្រជាពលរដ្ឋវាមានចំនួនធំរហូតដល់សមាជិកកោជបនៅតាមមូលដ្ឋានអីច្រើនចង់ផ្លាស់ប្ដូរបើសិនជាប្រជាពលរដ្ឋខ្មែរចង់ផ្លាស់ប្ដូរទូទាំងប្រទេសវាច្រើនលើសលប់ទោះបីជាការបោះឆ្នោតនឹងមិនសេរីមិនយុត្តិធម៌ក៏ដោយក៏ប្រជាពលរដ្ឋខ្មែរមានឱកាសក្នុងការផ្លាស់ប្ដូរដែរគឺជាឱកាសតែមួយគត់បើពឹងលើអន្តរជាតិពឹងលើបាតកម្មគឺមិនអាចទេ